ហើយដាក់ឲ្យសត្រូវមើលហើយឈ្នះអីថតឲ្យបងប្អូនយើងមើលគេអត់ជឿអញ្ចឹង បាទអញ្ចឹងគាត់ឈៀងចូលអ្នកចិត្តដៃឈៀងចូលបើកទៅហើយអ្នកឆ្ងាយទុកឲ្យក្រុមការងារគេបន្តហើយមុននឹងមួយហ្នឹងគាត់នៅដល់ស្នួល ចា វាអត់មានត្រូវជើងទៅគាត់បញ្ញាពេកហៅគាត់ឲ្យឡើងមកយកទៅមក ជម្រាបសួរបងប្អូនបាទដូចបានឃើញខាងក្បាលវីដេអូអញ្ចឹងពុកម៉ែបងប្អូនគឺនេះគឺសកម្មភាពលោកគ្រូគាត់ចុះមកបើករង្វាន់មីគោកដែលត្រូវពីប្រហែលសប្តាហ៍មុននិយាយទៅពីខែមុននិយាយពីខែមុនមិនត្រូវតែគាត់ឯអង្គយូរដោយសារគាត់ចាំមានអតិថិជនផ្សេងទៀតដែលត្រូវបើកដែរចឹងគាត់ចុះមកបើកម្ដងទាំងអស់ចឹងណាឥឡូវគាត់បានចុះមកដល់ទីតាំងថ្ងៃនេះគឺថ្ងៃ7ថ្ងៃ7បងប្អូនថ្ងៃ7ខែ6 2016 2025សំទោសផងនិយាយខុសបងប្អូនបាទនេះគាត់ចុះមកបើករង្វាន់ដោយផ្ទាល់គាត់អត់មានកុហកទេគឺថាដល់ថ្ងៃទៅមកគឺគាត់មកគាត់ណាត់សប្តាហ៍ហ្នឹងមកមែនឥឡូវមកមែនឥឡូវដូចបានឃើញចឹងបងប្អូនបាទជួយមើលគាត់ចុះមកចែករង្វាន់ផ្ទាល់គឺរង្វាន់នេះត្រូវតែ3ហ៊ុនទេបងប្អូនហើយបើតែគាត់ចុះមកចែកឲ្យគេអ្នកនៅកន្លែងផ្សេងទៀតគឺត្រូវខ្សែកមាសមកជីកន្លះបងប្អូនតែយើងអត់មានសំណាងត្រូវបានប៉ុណ្ណឹងឥឡូវនេះគឺថាគាត់កំពុងតែរៀបចំឯកសារអីផ្សេងដើម្បីឲ្យយើងសញ្ញេយករង្វាន់អញ្ចឹងណាឥឡូវនេះគឺមានក្មេងៗខ្លះអីចឹងមកមើលអីចឹងណាហើយវីដេអូនេះដែរចង់បង្ហាញទៅបងប្អូនដែលភាសាហូបមីខូកអីចឹងកុំបោះចោលហែកមើលវាផងក៏មានរង្វាន់ដូចខាងក្នុងហ្នឹងអញ្ចឹងបើយើងបោះចោលប្រយ័ត្នស្ដាយក្រោយអញ្ចឹងណារង្វាន់ពិតត្រូវពិតគេបើកឲ្យយើងពិតណាហើយខ្ញុំនិយាយនេះក៏មិនមែនជួយផ្សព្វផ្សាយអីឲ្យគេជួយគេជួលអីដែរគឺអត់ទេគឺឃើញប៉ុណ្ណាថតប៉ុណ្ណឹងព្រោះយើងអ្នកត្រូវអញ្ចឹងយើងចេះតែថតទៅឲ្យបងប្អូនយើងបានឃើញផងទៅអញ្ចឹងណាគីឡូថ្ងៃក្រោយទៅមានបងប្អូនយើងត្រូវដែរទៅអត់ដឹងអញ្ចឹងទៅបើត្រូវហើយជួយតាក់ទងទៅក្រុមហ៊ុនគេទៅដើម្បីកុំឲ្យមានការខុសឆ្គងអីបើកអត់បានអញ្ចឹងណាគឺឥឡូវក៏គាត់កំពុងរៀបចំឯកសារហើយទីទៀតនេះគាត់នឹងប្រគល់រង្វាន់មាសនឹងឲ្យមកចិញ្ចៀនមាសបងប្អូនចិញ្ចៀនមាស3ហ៊ុនដូចបានឃើញអញ្ចឹងទីតាំងនៅភូមិឡូចបាទគឺខ្ញុំអត់សូវប៉ិននិយាយប្រហែលទេបងប្អូនហើយខ្ញុំយូរធ្វើវីដេអូម្ដងអញ្ចឹងអត់សូវបានចេះនិយាយចូលសលេងអីច្រើនបានទេខុសឆ្គងអីកុំសូមអធិស្ឋានផងបាទគឺឥឡូវនេះគឺកំពុងតែធ្វើឯកសារផ្សេងអីគាត់ឈ្មោះអញ្ចឹងណាហើយបន្តិចទៀតនេះគឺចប់កិច្ចការទាំងអស់នេះគឺគាត់ចាប់ដើមថតបើករង្វាន់ឲ្យហើយទាំងអស់នេះគឺជាសកម្មភាពរបស់គាត់កំពុងតែចង់មកធ្វើការគឺគាត់រុះរាយណាបងប្អូនហើយគាត់ចង់មករុះរាយរាក់ទាក់ណាស់ហើយឥឡូវនេះគឺគាត់កំពុងតែកត់លេខទូរស័ព្ទក៏ដូចជាលេខសម្គាល់នៅរង្វាន់នឹងផងដែរអញ្ចឹងណាចឹងគាត់កត់ដើម្បីផ្ទៀងផ្ទាត់ថាត្រូវឬក៏ខុសក៏មានអ្នកខ្លែងបន្លំអីចឹងទៅឥឡូវនេះគឺគាត់កំពុងតែកត់ឯកសារទាំងអស់ហ្នឹងហើយគឺលើកទី1ហើយបងប្អូនអើយដែលត្រូវរង្វាន់អញ្ចឹងដំបូងខ្ញុំអត់គិតថាគេចង់មកបើកប៉ិតទេតិចតួចចឹងប៉ុន្តែឥឡូវគឺអរគុណដល់លោកគ្រូដែលបានចុះមកបើករង្វាន់ឲ្យតាំងពីភ្នំពេញមកចំណាយពេលវេលាច្រើនមកចង់មកចែកឲ្យរង្វាន់តិចតួចក៏គាត់ត្រូវតែចែកឲ្យដែរត្រូវប្រហែលក៏គាត់ចែកឲ្យដែរគាត់ចង់មកដល់ទីតាំងផ្ទាល់ចឹងមកដូចឃើញចឹងឥឡូវគាត់កំពុងតែកត់លេខសម្គាល់បានតែត្រូវរង្វាន់ហ្នឹងគាត់ថតហើយគាត់សម្គាល់មើលថាត្រូវអត់គីឡូមានខ្លែងបន្លំចឹងទៅខុសច្បាប់ក្រសួងគេចឹងទៅឥឡូវនេះគឺឲ្យម៉ែខ្ញុំគាត់សញ្ញេយករង្វាន់ហ្នឹងដើម្បីឲ្យពិតប្រាកដឲ្យច្បាស់លាស់ចឹងណាបាទហើយវីដេអូនេះគឺរៀងវែងតិចបងប្អូនហើយវីដេអូនេះនៅវែងនៅមានទៀតតែវាអត់ទាន់ចប់ទេពុកម៉ែមើលដល់ចប់បានដឹងឥឡូវនេះគឺគាត់ចាប់ដើមឲ្យសម្បត្តិមាសមកសិនរឿងដាស់សាយតិចបងប្អូនអើយស្អកកតិចឥឡូវក៏ឲ្យសម្បត្តិមាសហើយក៏គាត់គល់មាសឲ្យចិញ្ចៀនមាសបងប្អូន ហើយបងប្អូនដែលមើលវីដេអូនេះហើយវាអាចនឹងស្ទើរអីចឹងនិយាយទៅខ្ញុំថតអត់ដល់ចប់ទេវីដេអូហ្នឹងព្រោះវាវែងពេកខ្លាចមានការសាមញ៉ាំច្រើនអញ្ចឹងខ្ញុំឲ្យមើលតែប៉ុណ្្នឹងសិនចាំខ្ញុំបន្តនៅវីដេអូក្រោយមួយវីដេអូទៀតដែលមានវគ្គបន្តពីអាហ្នឹងទៅតែបងប្អូនជួយមើលជួយ like ជួយ share ផងឲ្យអ្នកដែលធ្លាប់ហូបមីហ្នឹងទាំងអស់គ្នាគាត់បានឃើញគាត់ជួយដូចជាត្រួតពិនិត្យមើលក្នុងកញ្ចប់មីអញ្ចឹងគីឡូមានវត្តមានអីច្រឡំបោះចោលឯងបងប្អូនយើងខ្លះគាត់ comment មកក្នុងវីដេអូខ្ញុំគាត់ថាគាត់ធ្លាប់តែត្រូវដែរប៉ុន្តែគាត់អត់ដឹងថាគេដូរបានមែនគាត់យកទៅដុតចោលអស់ហើយខ្លះគាត់ថាផុតកំណត់អីចឹងទៅហើយមើលផងបើផុតកំណត់យើងបាច់ទាក់ទងទៅក្រុមហ៊ុនគេទេឥឡូវនេះគឺគាត់ដើរទៅយកអីទេក្នុងឡានគាត់គាត់អត់ទៅវិញទេតែនៅមានវាបន្តទៀតអរគុណ។